ជ្រាបសួរបងប្អូនសុខសប្បាយជាទេឥឡូវនេះជួបជាមួយនឹងខ្ញុំទូច Sinaun ឥឡូវនេះពេលព្រលឹមមែនតើឥឡូវនេះខ្ញុំមកប្រជុំពេលព្រលឹមជាមួយគ្រូហ្នឹងឥឡូវមានពេលទីទួចចង់ចែកចាយដល់បងប្អូនអានេះថ្ងៃនេះខ្ញុំចង់បង្រៀនឬមួយចែកចាយដល់បងប្អូនអ្វីកម្មវិធីអ្វីដែលថាខ្ញុំបង្រៀនកូនសិស្សពេលបង្រៀនកូនសិស្សsound out the words ឬមួយពាក្យមួយបងប្អូនឥឡូវនេះខ្ញុំ show what you call it my display of how I teach my students the sound of each letters and how I display the letters of the alphabet in my classroom អូខេឥឡូវនេះខ្ញុំចង់ចែកចាយដល់បងប្អូនsound អស់នេះបងប្អូនខ្ញុំដាក់វាក្នុងតារាងហ្នឹងដែលថាគេតម្រូវមកឬមួយអានេះខ្ញុំធ្វើខ្លួនឯងទេតារាងហ្នឹងបងប្អូនប៉ុន្តែរបៀបគេបង្រៀនកូនសិស្សហ្នឹងគេ divide up the letters the sound of the letters of the alphabet into they call 4 quadrants and the bottom part of the quadrants okay they have what we call the digraph ហ្នឹងអក្សរពីរផ្គប់ជាមួយគ្នា we are usually in beginning of the words okay or the sound ហើយone ck ហ្នឹងdigraph ដែរបងប្អូនតែ usually you see ck at the end of the word ឥឡូវនេះខ្ញុំនឹងបង្វែរកាមេរ៉ាឲ្យបងប្អូនឃើញថាពេលខ្ញុំបង្រៀនកូនសិស្សនៅក្នុងសាលាហ្នឹង especially beginners ដែលថាគ្នាកំពុងតែចង់រៀនភាសាអង់គ្លេសហើយឬមួយចង់ចេះចង់អានឬមួយប្រកបបងប្អូនប្រកប sounding out the word ប្រកបពាក្យបងប្អូនដូចខ្មែរយើងដូចតែកដាក់ស្អាកាកដាក់ស្អិកេអញ្ចឹងណាបងប្អូនអានេះនៅក្នុងភាសាអង់គ្លេសyou know អានេះដូចថាយើងបង្រៀនកូនសិស្សប្រកបពាក្យបងប្អូន sounding out the words អូខេឥឡូវបងប្អូនចាំមួយផ្លែតខ្ញុំនឹងបង្វែរកាមេរ៉ាឲ្យបងប្អូនឃើញបងប្អូននេះខ្ញុំដាក់នេះអានេះ program ហ្នឹងគេហៅ just words បងប្អូនហើយdisplay ហ្នឹងខ្ញុំធ្វើខ្លួនឯង because ខ្ញុំ accidentally ចោលpocket charts ដែលថាខ្ញុំមានរាប់រយឆ្នាំហើយខ្ញុំស្មានថាខ្ញុំមិនត្រូវការទៀតខ្ញុំបោះចោលទៅដល់ពេលឆ្នាំនេះគេត្រូវការទៀតឥឡូវនេះខ្ញុំធ្វើខ្លួនឯងអានេះអក្សរបងប្អូនអក្សរនេះវាគេ divide up into the quadrants អានេះfirst part អានេះពី A ទៅ F អូខេបងប្អូនដូចបងប្អូនអានេះចាំខ្ញុំបង្យល់បងប្អូនថាអូខេអក្សរពណ៌គេថាsalmon color ដូចមើលទៅដូចត្រី salmon ពណ៌ color វាបងប្អូនអានឹង A E I ហ្នឹង A E I sorry A E I O ហើយនឹង U ហ្នឹងអានឹង vowels អានឹងជាស្រៈអូខេហើយA B C ពណ៌រៀងលឿងហ្នឹងព្យញ្ជនៈឬមួយ consonants អូខេ consonants ហើយខាងក្រោមនេះបងប្អូន W H C H SH TH ហើយនឹង CK ហ្នឹងគេហៅ digraph ហ្នឹង those two letters okay the sound វាគេផ្គប់ជាមួយគ្នាភាគច្រើនយើងឃើញពាក្យច្រើនណាបងប្អូនវាមាន digraph នៅខាងមុខឬមួយខាងក្រោយហើយបងប្អូនអានេះខ្ញុំចែកចាយដល់បងប្អូនពេលប្រកបពាក្យមួយភាគច្រើនពាក្យនៅក្នុងភាសាអង់គ្លេសវាមាន what you call វាមាន vowels នៅក្នុងនឹងទាំងអស់ so A E I O U ហ្នឹង vowels ស្រៈនៅក្នុងភាសាអង់គ្លេសហ្នឹងមានតែ5ទេបងប្អូនព្រោះស្រៈខ្មែរយើងមានច្រើនមែនតើហើយឥឡូវនេះខ្ញុំនឹង show បងប្អូនដែលថា each sound of the letter will make what kind of sound okay hold on for 1 second ឥឡូវខ្ញុំនឹង show another display so that you can hear the sound what letter what word beginning with each letter and or each sound okay hold on នេះបងប្អូនខ្ញុំនឹងចែកចាយដល់បងប្អូនថាអានេះពេលបង្រៀនកូនសិស្សរៀនប្រកបអក្សរឬមួយ so sound របស់អក្សរមួយបងប្អូនអក្សរហ្នឹងទៅថាវាមាន vowels ស្រៈហើយនឹង consonants ព្យញ្ជនៈប៉ុន្តែវាមានខាងក្រោមនេះបងប្អូនខ្ញុំប្រាប់បងប្អូននេះអានេះគេហៅ digraph នេះអក្សរវាពីរជាប់គ្នាពាក្យច្រើនបងប្អូនពាក្យខ្លះបងប្អូនវា start with WH ហ្នឹងឬមួយ CH និង SH TH ហើយនឹង CK ending បងប្អូនអានេះគេហៅ digraph នៅខាងក្រោមតែលើនេះគេចែកជា4ក្រុមអូខេ or the 4 quadrants ពី letter A to F ហើយខាងក្រោមពី letter G to L
and ទី 3 letter M to S and ទី 4 letter T to Z អូខេអានេះខ្ញុំដាក់ឲ្យបងប្អូនឃើញដើម្បីបងប្អូនអាចអាចឃើញអក្សរហើយនឹងរូបភាពអូខេ A ហ្នឹងបងប្អូន A ហ្នឹងវាជាប៉មបងប្អូនទៅវា apple អូខេអានេះ so sound វាអូខេអានេះគេប្រើline 2ហ្នឹងគេសង្កត់ថាហ្នឹងជា sound របស់វា A apple apple B b អញ្ចឹងបងប្អូនអក្សរ B វា b ទៅវាអី b ដូច bat កាជាវសត្វក្រជាវឯបងប្អូន C អាហ្នឹងវា hard C បងប្អូន hard C ហ្នឹងវារៀងដូចដូចអក្សរ K អញ្ចឹងបងប្អូននេះដូចគេប្រាប់ហ្នឹងអក្សរ C ហ្នឹងបូ soft C វាអញ្ចឹង like C ហ្នឹង to stop right but this here ដែលវាជាអក្សរដូច sound អក្សរ K ទៅវិញបងប្អូន cat C could be or okay D dog អញ្ចឹង dog E អានេះគេយកឈ្មោះ Ed is a person's name okay Ed okay F fun now អក្សរ F ហ្នឹងភាគច្រើនវាទៅផ្សេងដូចថាមានពាក្យផ្សេងទៀតចេញពីអក្សរ F អញ្ចឹងបងប្អូនតែនេះគេយកមកគេដាក់ fun okay G អក្សរ G game លេង tic tac toe ហ្នឹងគេហៅ game H ហ្នឹងយ៉ាងបងប្អូន hat អូខេ sound វា I អូខេ I វា short I បងប្អូន H ដោយលមាស់ខ្នងហ្នឹងគេហៅ H or my back is very itchy or I have an itch on my back អូខេ H អូខេ I J អាហ្នឹង jerk ហ្នឹងដូចថាកតិនឬមួយអ្វីដែលថាយើងអាចទុកនេះទុកនោះអីហ្នឹងកតិនទឹកត្រីកតិនទឹកដោះគោឬមួយស្អីហ្នឹង jog or instead of jog ខ្ញុំថា jug sorry jug okay a jug I have a jug of wine or a jug of soy sauce ពីមុនអ្នកខ្លះយកអក្សរ J ហ្នឹងគេអាចថា jog like jogging រត់ណាបងប្អូនអូខេ now នេះ kite ហ្នឹងគឺខ្លែង kite នេះ sound វា l l អក្សរ l គឺ lamp ហ្នឹងចង្គៀងណានៃចង្គៀងដោតខ្សែភ្លើងបងប្អូន lamp ចង្គៀងម៉ងសុងស្អីម៉ងសុងឯបងប្អូនខ្ញុំអត់សូវចេះភាសាខ្មែរខ្ញុំនិយាយដេបដប់បលំបកៅឲ្យបងប្អូនខ្ញុំចេះថាបលំបកៅប៉ុន្តែគ្រាន់ថានេះលអក្សរ l ហ្នឹងវា sound វាលទៅវាអក្សរចេញមកគឺថាដោយអក្សរwriting lamp អូខេ lamp អូខេកុំច្រឡំជាមួយ lamb មួយទៀតគឺថា lamb with b ending ហ្នឹងគឺថាសត្វជាបងប្អូនហ្នឹង lamb ណា m គឺថា sound វា man n ទៅ nut ខ្ចៅខ្ចងបងប្អូនខ្ចៅខ្ចងដែលថាតុកទូអីហ្នឹងគេហៅ nut o អានេះអញ្ចឹង octopus ហ្នឹងស្អីបងប្អូនខ្មែរយើង octopus អើយលោកឯងខ្ញុំភ្លេចទេនេះ octopus ត្រីoctopus អានឹងដឹងថា octopus បងប្អូនអូខេ octopus p ហ្នឹងគឺអក្សរវា sound វា p អញ្ចឹងណា pan a frying pan អូខេ pan now អក្សរ Q បងប្អូនពាក្យច្រើនគេយកអក្សរ U បូកផ្គប់គ្នាទៅវា Q មែនប៉ុន្តែ sound វាគឺខ្វះអញ្ចឹងបងប្អូនដូច KW ដូចខ្វះអញ្ចឹង the queen R វា sound វាគឺ អញ្ចឹងបងអញ្ចឹងដល់ពេលអញ្ចឹងមក rat the rat okay the rat usually is very big or bigger than a mouse okay អានេះអក្សរ S បងប្អូន S ហ្នឹងវា sound យ៉ាងដល់នេះ instead snake okay snake ព
ពោះអត់មាន snack ទេណាបើថា snack អានឹងចំណីអាហារយើងញ៉ាំកំដរមាត់ឬក៏ថាពេលយើងឃ្លានអីតិចតួចយើងញ៉ាំ snack អានឹង snack អាក់ទៅវិញណាអានេះ snake snake ប្អូស s មក snake អានេះគេគ្រាន់តែដាក់ថា bugs បើសិនដាក់ s ពីក្រោយយើង bugs ហ្នឹងសត្វល្អិតទូចៗបងប្អូន bugs អូខេគេឲ្យ s at the end bugs ជួនណាវាឮដោយអក្សរ z អក្សរ z បងប្អូនខ្មែរយើងបារាំងថា z អង់គ្លេសថា z now t អក្សរ t sound វា t អញ្ចឹងទៅ top លេងអុកអាហ្នឹងគេហៅស្អីគេបងប្អូនលេងស្អីបវលនោះអាហ្នឹងគេហៅ top now you អក្សរ u ហ្នឹង sound វាអញ្ចឹងបង up បងប្អូនup okay like under under up អញ្ចឹង v អញ្ចឹងបងប្អូន v ហ្នឹង sound វា v ដល់ទៅ van a van okay ឡានវ៉ែនណាបងប្អូន van w okay w វាមាន w អញ្ចឹងទៅវា wind the wind blowing wind x okay x ហ្នឹងវាពិបាកដែររៀបដូចអក្សរ k និង s ជាមួយគ្នាមកx អញ្ចឹងជួនណាដូចថាយើងថា x-ray បងប្អូនឬដូច the fox អូខេវាមានដូច s at the end ប៉ុន្តែអា k ហ្នឹងអា x ហ្នឹង sound វាដូចអា k និង s ភ្ជាប់ជាមួយគ្នា fox អូខេ now y អាហ្នឹងបើសិនតែយើងថា y ជួនណាវាមិនវះទេណាបងប្អូនតែវាដាក់ ទៅវិញ like yellow yellow sometimes some people mix up the y with the w ដោយថា អញ្ចឹងបងប្អូន yellow អូខេ yellow ហ្នឹងពណ៌លឿងអានេះអត់បាន color ពណ៌លឿងទេ z អក្សរ z ប៉ុន្តែ sound វា zebra សេះបកង់ now អានេះគេហៅ digraph ហ្នឹងទៅ អញ្ចឹងបងប្អូន whistle កញ្ចែផ្លុំហ្នឹងពេលដល់ម៉ោងចូលធ្វើការវិញកញ្ចែផ្លុំ the whistle is blowing to let the employees know that it is time to go back to work now ch អានឹង ch វា sound វា ch like church or chin ហ្នឹងជាការកើបងប្អូនឬមួយ church ទៅ church ទៅអីហ្នឹងទៅព្រះវិហារទៅថ្វាយបង្គំព្រះ church or in this case chin ហ្នឹងជាការកើអានេះ sh ហ្នឹង ship ហ្នឹងសំពៅធំបងប្អូន ship now អានេះ th with a th ហ្នឹងដូចចេញអក្សរ th ហ្នឹងអញ្ចឹងហើយដូចវាចេញដាតចេញមកបងប្អូន thumb I have a big thumb okay thumb now អានេះ ch ដែរ not sorry ch ck អានឹង usually at the very end of the sound like suck okay like clock block okay អានឹង ck បងប្អូន ck ហ្នឹងវា sound វាមានអា k ដូច k ហ្មងអា c ហ្នឹងវាដូចបាត់ទេបងប្អូនដូចវាអា c អត់ឮទេឮតែ k suck okay suck clock block okay black at the end ហ្នឹងអានេះពាក្យទាំងអស់ដែលថា sound វាដែលថាគេកំពុងតែបង្រៀនកូនសិស្សចេញពីអក្សរ sound ដែលថាពី consonants ឬមួយ vowels ចេញពីអស់ហ្នឹងប៉ុន្តែមានពាក្យផ្សេងទៀតបងប្អូនដែលថាគេប្រើពីមុនណាវាខុសគ្នា program មួយខុសគ្នាប៉ុន្តែគាត់ថា so sound beginning នឹងគឺថា depending on the different programs វាសំឡេងវាដូចគ្នាហើយប៉ុន្តែពាក្យដែលថាគេយកមកបង្រៀនដូចថាកាលមុនគេថា banana អញ្ចឹងឥឡូវគេ use bat អូខេឬ bat នេះអានេះសម្រាប់ដបងវាយនេះបងប្អូនវាយបាល់ហ្នឹងអាហ្នឹងក៏ bat ដែរដល់កញ្ចៀវសត្វកញ្ចៀវហ្នឹងក៏ bat ដែរដូចគ្នាបងប្អូនអូខេអានេះខ្ញុំចង់ចែកចាយដល់បងប្អូនតិចតួចអូខេបងប្អូនឥឡូវខ្ញុំចែកចាយដល់បងប្អូនតិចតួចការបង្រៀន so sound pronunciation especially beginning sound ណាបងប្អូន beginning sound ហ្នឹងសំខាន់មែនទែនសម្រាប់កូនសិស្សនីមួយ especially គ្នាទៅមកពីប្រទេសផ្សេងហើយរៀនភាសាអង់គ្លេសហើយយើងត្រូវតែបង្រៀនវាធ្វើម៉េចឲ្យធ្វើ
ដាតឬមួយមាត់វាដើម្បីកន្លោះមកឲ្យត្រូវបងប្អូនខ្ញុំជាជនជាតិខ្មែរខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាឲ្យបងប្អូនដឹងដែរថាអ្នកដែលថាតាមដានខ្ញុំនិយាយភាសាខ្មែរហ្នឹងមិនត្រូវចំ100%ដោយអ្នកដែលថាគេធំនៅស្រុកខ្មែរទេខ្ញុំនិយាយដេបដប់ឬមួយខ្ញុំថាបឡំបកៅហ៎បងប្អូនខ្ញុំសុំទោសដូចខ្ញុំនិយាយពីមុនដែរខ្ញុំមិនសូវចេះភាសាខ្មែរច្បាស់លាស់អក្សរតួខ្មែរស្រៈឬមួយព្យញ្ជនៈអីខ្ញុំមិនសូវចេះច្បាស់ទេតែខ្ញុំនេះចង់យកភាសាអង់គ្លេសដែលថាខ្ញុំចេះតិចតួចខ្ញុំមិនចេះ expert ទេអានេះខ្ញុំគ្រាន់តែប្រាប់បងប្អូនខ្ញុំមាន degree មែនខ្ញុំបង្រៀន20ឆ្នាំជាងមែនហ្នឹងបើសិនបុកសរុបមុនទៀតថាខ្ញុំបង្រៀនតែខ្ញុំសុំទោសដល់បងប្អូនណាដែលថាខ្ញុំនិយាយខ្មែរមិនត្រឹមត្រូវហើយឬមួយខ្ញុំនិយាយអដេបដប់ខ្ញុំសុំទោសដោយសារខ្ញុំនឹងអត់មែនធំនៅប្រទេសខ្មែរទេខ្ញុំធំនៅប្រទេសសហរដ្ឋអាមេរិកខ្ញុំមកដល់ស្រុកខ្មែរស្រុកអាមេរិកនេះសហរដ្ឋអាមេរិកនេះអាយុ11ឆ្នាំហើយខ្ញុំសុំទោសដែលថាបងប្អូនណាខ្ញុំនិយាយមិនសូវច្បាស់ខ្មែរឬមួយពាក្យសម្ដីខ្ញុំអីខុសឆ្គងតិចតួចខ្ញុំសុំទោសហើយខ្ញុំក៏ចង់ថាខ្ញុំចេះបន្តិចតួចភាសាអង់គ្លេសហ្នឹងខ្ញុំចង់ចែកចាយដល់បងប្អូនណាដែលចង់រៀនភាសាអង់គ្លេសរៀនជាមួយខ្ញុំតិចតួចបងប្អូនចេះតែមួយពាក្យមួយថ្ងៃក៏ល្អដែរក៏ប្រសើរជាងមុនដែរអានេះខ្ញុំចង់យកពេលវេលារបស់ខ្ញុំចំណេះវិជ្ជារបស់ខ្ញុំតិចតួច experiences ការបទប្រសោតខ្ញុំមានចែកចាយដល់បងប្អូនណាហើយបើសិនណាបងប្អូនណាដែលថាមិនចូលចិត្តឬមួយស្អីអត់អីទេខ្ញុំទទួលយកទាំងអស់ហើយខ្ញុំនឹងកែតម្រូវដើម្បីឲ្យខ្ញុំបានប្រសើរជាងមុនហើយខ្ញុំសូមទោសជាមុនដែរអរគុណបងប្អូនសង្ឃឹមថាបងប្អូននឹងរៀនពី3ពាក្យពីខ្ញុំហើយរៀនកើនឡើងច្រើនឡើងជាមួយខ្ញុំអរគុណច្រើនបងប្អូនជួបគ្នាលើកក្រោយទៀតកុំភ្លេចចុច share ហើយនិង like ឬមួយ follow ខ្ញុំផងបើសិនជាបងប្អូនមិនទាន់បាន follow ជួបគ្នាលើកក្រោយទៀតបងប្អូនអរគុណច្រើនបាយបាយ